بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله ថ្ងៃនេះយើងបន្តរៀនតទៅទៀតនៅក្នុងជំពូកពីមុនព្រោះជំពូកពីមុនមានហាឌីសច្រើនយើងបានរៀនខ្លះៗរួចមកហើយចឹងថ្ងៃនេះយើងចូលដល់ចម្ពោះនឹងដដែលហើយយើងដល់ហាឌីសទី372ប៉ុន្តែហាឌីសនេះវិញតិចណាអានអ៊ូសៃដ៊ីប៊ីនអាមរូយូកលអ៊ីប្នូជាប៊ីរកលកានអ៊ុមាររ៉ាឌីយ៉ាឡោហ៊ូអានអ៊ីហ្សាអតាអាឡៃហ៊ីអំដាឌូអ៊ហ្លីយ៉ាម៉ាន់សាអាឡាហ៊ុមអហ្វីគុមអ៊ូវៃសអ៊ីប៊ីនអាមរហតាអតាអាឡាអ៊ូវៃសរ៉ាឌីយ៉ាឡោហ៊ូអានហ៊ូហ្វកលឡាأنت أويس بن عامر قال نعم إلى آخر الحديث رواه مسلم شان جو مونا كان حديث ني نا تا نبي صلى الله عليه وسلم بان براب أوي كلا بيأ بوان تا نك براه منا نو بي دال قوات سم دو أر دي نيو الله سبحانه وتعالى نو هاي كو جي كا براب بي بركا غو إب داي بي سمنا نبي محمد صلى الله عليه وسلم شان جو مونا كان حديث ني អំពីអ៊ូសៃដ៊ីប៊ីនអាមរូដែលគេអ្នកខ្លះហៅគាត់ថាអ៊ីប្នូជាប៊ីរកលគាត់បាននិយាយថាកានអ៊ុមាររ៉ាឌីយ៉ាអ៊ីប៊ីនខតាបរ៉ាឌីយ៉ាឡោហ៊ូអានអ៊ុមារអ៊ីហ្សាអតាអាឡៃហ៊ីអំដាឌូអ៊ហ្លីលយាម៉ាន់នៅពេលដែលទីហ៊ានជំនួយមកពីប្រទេសយាម៉ាន់មកដល់គាត់ចង់និយាយថាទីហ៊ានដែលជាជំនួយមកពីប្រទេសយាម៉ាន់មកជួយបណ្ដាសាហាបតឬក៏មកជួយអ្នកអ៊ីស្លាមនៅក្នុងទីក្រុងមក្កាមាឌីណាឯណេះសាអាឡាហ៊ុមអ៊ុមារក៏កត់សួរពួកទីហ៊ានទាំងអស់គ្នានោះថាអញ្ចេះអាហ្វីគុមអូវៃសអ៊ីប៊ីនអាមីរតើក្នុងចំណោមពួកអ្នកហ្នឹងមានអូវៃសអ៊ីប៊ីនអាមីរអត់បរិះម្នាក់នេះបានមកជាមួយពួកអ្នកអត់ពួកសួរទីហ៊ានផ្សេងផ្សេងណាហត្តាអតាអាឡាអ៊ូវៃសអ៊ីប៊ីនអាមីររហូតដល់គាត់សួរពីមកក្រុមទៅមកក្រុមមនុស្សម្នាក់ទៅមនុស្សម្នាក់រហូតដល់ជួបអ៊ូវៃសអ៊ីប៊ីនអាមីររ៉ាឌីយ៉ាឡោហ៊ូអាន់ فقال له នៅពេលដល់គាត់ជួបម្នាក់នឹងហើយគាត់សួរថាអញ្ចេះអន្តអ៊ូវៃសអ៊ីប៊ីនអាមីរតើអ្នកនេះជាអ៊ូវៃសអ៊ីប៊ីនអាមីរពិតប្រាកដអត់ព្រោះគាត់អត់បានស្គាល់ទេអញ្ចឹងគាត់ចង់សួរបញ្ជាក់ថាតើមនុស្សម្នាក់ដែលគាត់កំពុងតែជួបកំពុងតែនិយាយជាមួយនឹងជាអ៊ូវៃសអ៊ីប៊ីនអាមីរពិតប្រាកដអត់កលណាមគាត់បាននិយាយថាបាទមានថាខ្ញុំនេះហើយជា OS 1កលមានមូរ៉ាឌិនធំមានកនិនតានេះមកពីកុលសម្ព័ន្ធមូរ៉ាតឬក៏មកពីកុលសម្ព័ន្ធណាពួកគាត់ចង់បានច្បាស់ហេតុដែលគាត់សួរនេះដោយសារតែនប៊ីសល្លឡោហ៊ូអានេះសំបានប្រាពតកាលពីលើកមុនឯណោះតែនេះមកសម័យអ៊ុមាររ៉ាឌីយ៉ាឡោហ៊ូអានមិនមែនសម័យនប៊ីទេណែនប៊ីប្រាប់នឹងយូរឆ្នាំមកហើយបានមកដល់សម័យអ៊ុមាររ៉ាឌីយ៉ាឡោហ៊ូអានហើយក៏គាត់សួរបញ្ជាក់ទៅឲ្យគាត់ចង់ដឹងថាម្នាក់ហ្នឹងជាអ្នកណាដែលនប៊ីសានប្រាប់ពីលើកមុនឯណោះកលណាមគាត់បានឆ្លើយថាបាទមានថាគាត់មកពីកុលសម្ព័ន្ធកនិនកុលសម្ព័ន្ធមូរ៉តនឹងហើយនៅក្នុងប្រទេសយាម៉ាន់ឯណោះកលហ្វាកានប៊ីកាបារ៉ាសអ៊ុមារគាត់បន្តសួរទៅម្នាក់នឹងតទៅទៀតថាអ្នកពីមុនធ្លាប់មានជំងឺខ្លងអត់ហ្វាបារ៉ាតមិនហ៊ូអ៊ីឡាម៉ូឌីអ៊ឌីរ៉ហាំហើយអ្នកបានជាសះស្បើយពីជំងឺខ្លងនឹង
នៅសល់តែមកៈឬចង់និយាយថាអ្នកពីមុនមានជំងឺកើតឃ្លងណាហើយក្រោយមកអ្នកបានជាពីជំងឺនឹងសល់តែស្នាមបន្តិចបន្តួចប៉ុន្តែមកៈនឹងទេប្រកៈវាទូចណាប្រពន្ធមេដៃអីនឹងឯងមកៈនឹងសល់តែបស្លាកសាមប៉ុណ្្នឹងមែនអត់ព្រោះគាត់ចង់ច្បាស់ណាកលអណាមមេនឹងបានប្រាប់មកវិញថាបាទអញ្ចឹងមានន័យថាគាត់ធ្លាប់កើតឃ្លងហើយជាពីជំងឺនឹងសល់តែបន្តិចបន្តួចទេស្នាមវានឹងកលលកវ៉ាលីដាអ៊ុមរបានសួរបន្តតទៅទៀតថាតើអ្នកមានម្ដាយអត់កលអណាមគាត់បានឆ្លើយថាខ្ញុំមានម្ដាយកលសម្យាទូរ៉ាស៊ូលឡោះសល្លឡោះអាលីហ៊ីវ៉ាសាំចឹងនៅពេលនោះអ៊ុមរគាត់បាននិយាយទៅកាន់បរិះម្នាក់នឹងវិញថានប៊ីខ្ញុំបានឮនប៊ីសល្លឡោះអាលីហ៊ីវ៉ាសាំមានប្រសាសន៍ថាដោយសារតែអ៊ុមរនឹងគាត់ឮពីមុនមកហើយណាហើយដល់ពេលចឹងមកដល់សម័យគាត់នេះក៏គាត់ចង់បញ្ជាក់ឲ្យច្បាស់ណាចាំមើលណាដូចលាននិយាយមុននេះមិនចឹងសម្យាទូរ៉ាស៊ូលឡោះសល្លឡោះអាលីហ៊ីវ៉ាសាំខ្ញុំបានឮនប៊ីសល្លឡោះអាលីហ៊ីវ៉ាសាំប្រសាសន៍ថាអញ្ចេះយ៉ាទីអាឡៃគុំអ៊ុវៃសប៊ីនអាមីរម៉ាអាមដាឌីអាហ្លីលយាម៉ាន់មីនមូរ៉ាត់នប៊ីប្រាប់ថានឹងមកដល់ពួកនេះអ៊ុវៃសអ៊ីប៊ីនអាមីរនេះជាជំនួយតបមកពីប្រទេសយាម៉ាន់ហើយស្ថិតនៅក្នុងកុលសម្ព័ន្ធមូរ៉ាត់នេះនប៊ីប្រាប់យូរមកហើយអញ្ចឹងអានឹងបង្ហាញថាអានប៊ីមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាំគឺជាអ្នកដែលទទួលវ៉ាហីពីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាព្រោះរឿងនឹងវាអត់តាន់កើតឡើងទេនប៊ីមូហាំម៉ាត់ប្រាប់ប្រហែលឆ្នាំមុនឯណោះបានអូវេសមកក្នុងសម័យរមត់ដូចជាអ្នកកាន់ខលីហ្វាហើយណាណាបានកើតឡើងអញ្ចឹងនប៊ីប្រាប់យូរហើយនេះបង្ហាញថានប៊ីមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាំប្រាប់ពីប្រការវ៉ាអេបដែលមកពីអល់ឡោះស៊ុបហានាហូវ៉ាតាប្រាប់គាត់សុំមានករនិនបន្តមកគេនោះមកស្ថិតនៅក្នុងកុលសម្ព័ន្ធករនិននៅក្នុងកុលសម្ព័ន្ធអមរតហ្នឹងហើយកេណាប៊ីហ៊ីបរ៉ុសគាត់មានជំងឺឃ្លងនេះណាប៊ីប្រាប់ហើយអ៊ុម៉ាត់គាត់និយាយរឿងហ្នឹងប្រាប់ទៅម្នាក់ហ្នឹងវិញណាប៊ីប្រាប់ថាម្នាក់ហ្នឹងគឺមានជំងឺឃ្លងគេនោះបានជាសះស្បើយពីជំងឺឃ្លងនៅសល់ស្លាកស្នាមតែចំនួនប៉ុន្មានកៈប៉ុណ្ណឹងឯងនេះណាប៊ីប្រាប់ទេណាលហ៊ូវ៉ាលីដាតុនហូវ៉ាហ៊ូប៊ីហាបរគាត់មានម្ដាយម្នាក់ហើយគាត់នេះគឺជាកូនកតញ្ញូចំពោះម្ដាយនេះណាប៊ីប្រាប់យូរហើយតទៅទៀតលោអកសមាអលឡាហ៊ីលអបរះប្រសិនបើគេនោះស្បត់ទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាទ្រង់ពិតជានឹងទទួលយកណាអានេះប្រាប់ថានេះណាប៊ីសឡោះសាំបានប្រាប់ថាម្នាក់ហ្នឹងពេលណាដែលសុំទៅចំពោះអល់ឡោះស៊ុបហានាតាឡាអល់ឡោះតាឡាទទួលយកហើយមកណាប៊ីប្រាប់ចឹងណាហ្វៃនីស្តតាតាអានជាស្តាហ្វីរ៉ាឡាកាហ្វាហ្វៃលប្រសិនបើអ្នកមានលទ្ធភាពអាចជួយឲ្យម្នាក់ហ្នឹងសុំទោសពីអល់ឡោះតាឡាឲ្យអ្នកបានចូលអ្នកធ្វើចុះនេះណាប៊ីប្រាប់តាំងពីមុនមកហើយបើថាអត្ថន័យរបស់វាណាបើជួបម្នាក់ហ្នឹងហើយអាចសុំឲ្យម្នាក់ហ្នឹងសុំទោសពីអល់ឡោះតាឡាឲ្យឯងឯងធ្វើទៅហ្វៃនីស្តតាតាអានជាស្តាហ្វីរ៉ាឡាកាហ្វាហ្វាហ្វៃលហ្វាស្តាហ្វីរ៉លីហ្វាស្តាហ្វារ៉ាឡាចូលអ្នកសូមអភ័យទោសពីអល់ឡោះឲ្យខ្ញុំផងហ្វេសតាក៏ហ្វារ៉ាឡាហើយគាត់ក៏សុំទោសពីអល់ឡោះតាឡាឲ្យម្នាក់នឹងទៅមានន័យថាអ៊ុម៉ាននេះជាខលីហ្វាទី2បន្ទាប់ពីអាប៊ូបាការ៉ាឌីយ៉ាឡោះអានសំណូមពរពឹងពាក់ឲ្យអ៊ុវេសឯណេះជួយសុំឌូអើពីអល់ឡោះតាឡាឲ្យអភ័យទោសដល់ខ្លួនផងអញ្ចឹងអ៊ុវេសនេះក៏សុំទោសពីអល់ឡោះតាឡាឲ្យសយីឌីណាអ៊ុម៉ាទៅមានន័យថាឲ្យអល់ឡោះតាឡាអភ័យទោសឲ្យសយីឌីណាអ៊ុម៉ានឹងហើយហ្វេសតាក៏ហ្វារ៉ាឡា فقال له عمر
នៅពេលហ្នឹងក៏អ៊ុមរនិយាយទៅកាន់គាត់ថាអញ្ចេះមានតែសួរតទៅទៀតណាអីណាទូរីតើអ្នកចង់ទៅវិញណាកលគូហ្វាគាត់បាននិយាយថាខ្ញុំចង់ទៅតំបន់គូហ្វាគូហ្វានេះគឺជាតំបន់មួយនៅស្ថិតនៅក្នុងប្រទេសអារ៉ាប់ណាព្រោះមានពណ៌ស្រស់ហើយមានគូហ្វានៅប្រទេសអារ៉ាប់ហ្នឹងហើយកលអាឡាអុកតុបលកាអ៊ីឡាអាមលីហាអ៊ុមរនេះគាត់ជាខលីហ្វាគាត់ជាអ្នកគ្រប់គ្រងប្រទេសអ៊ីស្លាមទាំងមូលណារួមទាំងប្រទេសអារ៉ាប់សាអូឌីតំបន់ហ៊ីជើសនៅប្រទេសប៉ាឡេស្ទីនប្រទេសអ៊ីរ៉ាក់មកប្លុកទាំងតំបន់ហ្នឹងគឺសយីឌីណអ៊ុមាររ៉ាឌីយ៉ាឡឡោះអានគឺជាអ្នកគ្រប់គ្រងទាំងអស់ប៉ុន្តែគាត់ចាត់តាំងមនុស្សម្នាក់ហ្នឹងឲ្យមើលការខុសត្រូវនៅតំបន់មួយរៀងខ្លួនដែលយើងហៅថាយើងនិយាយភាសាសាមញ្ញណាហៅថាច្បាយខេតអីចឹងទៅអញ្ចឹងអ៊ុមារនេះគាត់និយាយទៅកាន់អ៊ូវ៉ៃសអីណោះគាត់ថាតើអ្នកចង់ឲ្យអត់ខ្ញុំនឹងសរសេរសម្បត្តិមួយទៅកាន់ចៅហ្វាយខែទៅកាន់អ្នកដែលគ្រប់គ្រងនៅតំបន់កូហ្វាននោះឲ្យទទួលយកអ្នកឲ្យរយៈតៈចំពោះអ្នកមានន័យថាអញ្ចឹងអ្នកសោកចិត្តទេបងខ្ញុំធ្វើចឹងកលគាត់និយាយប្រាប់មកសៃទីណូអមរវិញថាអញ្ចឹងអគូនូហ្វីហ្គបារ៉ាអ៊ីនណាសអហាប៊ូអ៊ីលីប្រសិនបើខ្ញុំគេមិនស្គាល់ទេខ្ញុំពេញចិត្តជាងចង់និយាយថាគាត់មិនចង់ល្បីទេគាត់មិនចង់ឲ្យគេហែហោមគាត់គាត់មិនចង់ឲ្យគេទទួលស្គាល់គាត់ថាគាត់ជាមនុស្សអស្ចារ្យអញ្ចេះមួយអញ្ចេះពីរគាត់អត់ចង់ទេគាត់ចង់តែជាមនុស្សធម្មតាតែប៉ុណ្្នឹងឯងគាត់និយាយថាប្រសិនបើគេមិនស្គាល់ខ្ញុំណាវាល្អជាងខ្ញុំសក្តិខ្ញុំចូលចិត្តជាងអញ្ចឹងគាត់មានន័យថាគាត់មិនចង់ល្បីមិនចង់បានអីសអីក្រៅពីនឹងទេតទៅទៀត فلما كان من العام المقبل حج رجل من اشرافهم លុះនៅពេលដែលដល់ឆ្នាំមុខស្រាប់តែមានបរិសម្នាក់ជាអ្នកខ្ពង់ខ្ពស់ជាអ្នកថ្កុំថ្កើងជាមេកុលសម្ព័ន្ធណាជាអ្នកដែលមានមុខមានមាត់នៅក្នុងតំបន់កូហ្វាយណោមកធ្វើរកុនហាជីហ្វាវ៉ាហ្វាកអ៊ុមរហើយក៏ស្របពេលដែលជាអ៊ុមររ៉ាឌីយ៉ាឡឡោះអានក៏ធ្វើរកុនហាជីដែរអញ្ចឹងជួបគ្នានៅមកកាសឯណោះហ្វាសាឡាហ៊ូអានអ៊ុវ៉ៃស្កតអ៊ុមរនេះក៏សួរអំពីអ៊ុវ៉ៃស្នឹងទៅសួរថាអញ្ចេះមួយអញ្ចេះពីរឬក៏រឿងរ៉ាវឬក៏សោកទុក្ខអ៊ុវ៉ៃស្នឹងយ៉ាងម៉េចហើយអ្នកពូអ៊ុវ៉ៃទៅឯណោះតែបើអ៊ុមរគាត់បញ្ជូនសបតទៅដើម្បីឲ្យអ្នកនៅខាងនោះចាំទទួលចាំស្វាគមន៍ចាំរាក់ទាក់អាហ្នឹងវាអត់ជាបញ្ហាទេដោយសារគាត់ដឹងសុខទុក្ខហើយតែនេះក៏អត់បានសរសេរទេដោយសារតែបរិះម្នាក់ហ្នឹងមិនចង់ឲ្យអ៊ុមរសរសេរទេហើយដល់ពេលមានបរិះម្នាក់ដែលជាអ្នកថ្កុំថ្កើងជាអ្នកមានមុខមានមាត់នៅតំបន់កូហ្វាឯណោះមកធ្វើរកុនហាជីជួបជាមួយនឹងគាត់នៅកន្លែងហ្នឹងគាត់ក៏សួរទៅសួររឿងអ៊ុវ៉ៃនេះណាសួរចេះអាយដល់ពេលអញ្ចឹងម្នាក់ហ្នឹងក៏តបមកវិញថាចេះថារកទូហូរ៉ាសលបេតកលីលមកថាខ្ញុំទុកឲ្យគាត់នៅផ្ទះបាក់បែកមួយដែលមានរបស់របរនៅលើផ្ទះហ្នឹងតិចតួចមែនទែនអញ្ចឹងនិយាយថាពួកគាត់នៅកន្លែងនោះកំបានកូហ្វៃនោះមិនយកចិត្តទុកដាក់ចំពោះបរិះម្នាក់ឈ្មោះអូវេសនេះទេតែដោយសារថាពួកគេអត់ដឹងតែបើអ៊ុមរសរសៃទៅពួកគេនឹងស្វាគមន៍តែនេះដោយសារតែពួកគេមិនបានដឹងអញ្ចឹងក៏ពួកគេធ្វើតាមថាជាមនុស្សធម្មតាអញ្ចឹងតែកលសម្មតរ៉ាស៊ូលឡោះសលឡោះអាឡៃហ៊ីវ៉ាសឡាមនិយាយគូនខ្ញុំបានលឺណាប៊ីមូហាម៉ាត់សលឡោះអាឡៃហ៊ីវ៉ាសឡាមនិយាយប្រាប់ថាអញ្ចេះនេះសៃយីដណអ៊ុមរនិយាយប្រាប់អ្នកធំឬក៏អ្នកថ្កុំថ្កើងមកពីតំបន់គូហ្វាឯណោះណានិយាយប្រាប់ថាអញ្ចេះខ្ញុំបានលឺណាប៊ីមានប្រសាសន៍ថាយាទីអាឡៃគុំអ៊ុវ៉ៃសប៊ីណអាមីរម៉ាអាំដាឌីអហលីយេម៉ាន់មីនមូរ៉ាត់អ៊ុវ៉ៃសអ៊ីប៊ីនអាមីរនេះនឹងមកកាន់ពួកអ្នកជាមួយនឹងទាហានជំនួយមកពីប្រទេសយ៉ាម៉ាន់មកពីតំបន់មូរ៉ាត់កុលសម្ព័ន្ធមូរ៉ាត់សុំមានកាណេនកានាប៊ីហ៊ីបារ៉ាស់ហ្វាបារ៉ៃ
فبرأ منه إلا موضع درهم គាត់មានជំងឺឃ្លងតែក្រោយមកទៀតគាត់ក៏បានជាសះស្បើយពីជំងឺនឹងទៅនៅសល់តែស្លាកស្នាមប៉ុណ្ណឹងក៏ជាប់តែប៉ុណ្្នឹងឯងនេះលលិននិយាយមិនអញ្ចឹងណាអ៊ុម័រក៏ប្រាប់ថានាប៊ីនិយាយអញ្ចឹងតែគាត់ប្រាប់ហ្នឹងក៏ប្រាប់ទៅកាន់មនុស្សម្នាក់ដែលជាអ្នកធំអ្នកកំតកើងមានមុខមានមាត់មកពីតំបន់គូហ្វាឯណោះទេលលិននិយាយមិនអញ្ចឹងណាលហ៊ូវ៉ាលីដះនាប៊ីប្រាប់ថាម្នាក់ហ្នឹងមានម្ដាយហ៊ូវ៉ាហ៊ូប៊ីហាបរដោយម្នាក់នេះជាកូនកតញ្ញូណាធ្វើល្អដាក់ម្ដាយរបស់គាត់លៅអកសមាអល់ឡោះឬអបរប្រសិនបើម្នាក់នឹងបួងសួងសុំទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាទ្រង់ពិតជានឹងនេះស្បត់ស្បត់ឲ្យបួងសួងសុំទៅចំពោះអល់ឡោះតាទ្រង់ពិតជានឹងទទួលយកពីម្នាក់នឹងហើយហ្វៃនីសតាតាអានជាស្តៅហ្វីរ៉ាឡាកាហ្វាហ្វាលប្រសិនបើអ្នកមានលទ្ធភាពអាចពឹងឲ្យម្នាក់នឹងជួយសុំឌូអើពីអល់ឡោះតាឡាឲ្យអភ័យទោសចំពោះអ្នកជួយអ្នកធ្វើចោះនេះនាប៊ីប្រាប់នោះណាហ្វាអតអូវេសនៅពេលនឹងគាត់ក៏ត្រឡប់ទៅតំបន់គូហ្វោះឯណោះវិញក៏ជួបអូវេសដែលគាត់ឲ្យនៅលើផ្ទះបាក់បែកឲ្យអត់មានរបស់របរនៅលើផ្ទះនឹងទេមានតែទីងទួចនឹងឯងណាមិនជួយចិត្តទុកដាក់ណាអញ្ចឹងគាត់ម្នាក់នេះក៏ទៅជួបអូវេសឯណោះនៅតំបន់គូហ្វោះពេលគាត់ត្រឡប់ទៅវិញفقال استغفر لي គាត់ថាជួយអ្នកជួយសុំឌូអពីអល់ឡោះតាឡាឲ្យអភ័យទោសមកចំពោះខ្ញុំផងកលអន្តអះដសាអះដានប៊ីសាហ្វរិនសាឡេគាត់អូវេសនេះបាននិយាយមកវិញថាអញ្ចេះអ្នកទៅនឹងមកពីការធ្វើដំណើរមួយយ៉ាងល្អចង់និយាយថាទៅមកពីធ្វើរកុនហាជីទេហ្វេស្តាហ្គាហ្វៀរលីជួយអ្នកសុំពីអល់ឡោះតាឡាឲ្យអភ័យទោសមកចំពោះខ្ញុំវិញផងយ៉ាងអញ្ចឹងមានថាអូវេសនេះសុំឌូអសុំពីម្នាក់ហ្នឹងឲ្យជួយសុំឌូអពីអល់ឡោះតាឡាឲ្យអភ័យទោសមកចំពោះគាត់ឯណេះណាអូវេសនេះណាយ៉ាអលអ៊ីស្តាហ្គាហ្វៀរលីបរោះម្នាក់ហ្នឹងក៏ថាជួយអ្នកសុំទោសពីអល់ឡោះឲ្យខ្ញុំមកកលអន្តអះដសាអះដានប៊ីសាហ្វរិនសាឡេអូវេសក៏ថាអ្នកទៅនឹងមកពីការធ្វើដំណើរមួយយ៉ាងល្អមកពីទីក្រុងមកកាសមកអីចឹងមកធ្វើរកុននយាយចឹងទៅជួយអ្នកអភ័យទោសសុំឌូអពីអល់ឡោះតាឡាអភ័យទោសមកចំពោះខ្ញុំផងណាកលលកីតអ៊ុមរអញ្ចឹងអ៊ុបៃសនេះក៏គាត់ឆ្ងល់ក៏គាត់សួរទៅវិញថាតើអ្នកបានជួបអ៊ុមរអត់កលណាមខ្ញុំបានជួបអ៊ុមរហ្វេស្តាហ្គាហ្វារឡាអញ្ចឹងក៏អ៊ុបៃសនេះក៏សុំទោសពីអល់ឡោះតាឡាឲ្យបរោះម្នាក់ដែលជាអ្នកអត់គំតកៅនឹងទៅហ្វាហ្វាតាណាប៊ីហ៊ីនណាសហ្វាន់តាឡកអាឡាវជីនៅពេលនោះមនុស្សម្នាស្រាប់តែចោមរួមមកជួបអ៊ុបៃសវិញណាដោយសារតាកាលមុនលើកមុនមនុស្សម្នាមិនចាប់អារម្មណ៍នឹងគាត់ទេគេយ៉ាងថាគាត់ជាមនុស្សសាមញ្ញធម្មតាណាឲ្យគាត់នៅផ្ទះបាយបាក់តែនៅពេលដែលគេដឹងពីឋានៈរបស់គាត់ដឹងពីអ្វីដែលនាប៊ីសុលឡាមានប្រាប់នោះពួកមនុស្សម្នានៅក្នុងសម័យហ្នឹងក៏ចោមរោមមកសួរសោកទុក្ខមកសួរនាំអីចឹងទៅណាចំពោះអូវៃស្អីនេះវិញហ្វាន់តាឡកអាឡាវជីគាត់ក៏ចាក់ចេញពីតំបន់ហ្នឹងយើងនៅក្នុងហាឌីសនេះបង្ហាញថាយើងក៏បីគួរតែសេពគប់មនុស្សល្អណាមនុស្សដែលធ្វើអំពើល្អជាអ្នកធ្វើអាម៉ាលអ៊ីបាដាទៅចំពោះអល់ឡោះស៊ុបហានវតាឡាហើយក៏ហាឌីសនេះបង្ហាញថាពេលណាដែលយើងពឹងពាក់នោះណាម្នាក់ឲ្យជួយសុំទោសពីអល់ឡោះតាឡាឲ្យមកចំពោះយើងឯណាគឺបានដូចនៅក្នុងហាឌីសនេះបង្ហាញប្រាប់អញ្ចឹងព្រោះម្នាក់នឹងអាចសុំទោសពីអល់ឡោះតាឡាឲ្យបានតែប្រសិនបើម្នាក់នឹងគាត់មិនអាចសុំទោសពីអល់ឡោះឲ្យយើងបានទេយើងមិនអាចទៅពឹងពាក់គាត់ឲ្យសុំទោសពីអល់ឡោះយើងបានទេឧទាហរណ៍ថាបើម្នាក់នឹងក៏ស្លាប់ទៅហើយចូលកបោទៅហើយណាយើងទៅលើកបោរបស់គាត់ហើយជួយសុំឌូអពីអល់ឡោះតាឡាអភ័យទោសលែនផងអត់បានទេដោយសារម្នាក់នឹងស្លាប់ទៅហើយអត់បានទេណាតែបើគាត់នៅរស់
ណាគាត់អាចសុំឌូអពីអឡោះតាអាចបានអញ្ចឹងយើងសុំយើងពឹងគាត់ឲ្យគាត់ជួយសុំឌូអពីអឡោះឲ្យអភ័យទោសមកចំពោះយើងទៅអាហ្នឹងបានតែស្អាតគាត់នៅរស់បើគាត់ស្លាប់ហើយមិនបានទេយ៉ាងអញ្ចឹងយើងក៏បីគួរតែសេពគប់អ្នកដែលល្អល្អអ្នកដែលធ្វើអាម៉ាលអ៊ីបាដាទៅចំពោះអឡោះតាឡាណាដើម្បីយើងបានទទួលផលឬក៏យើងបីយើងបានផលប្រយោជន៍ពីគាត់វិញដោយសារយើងបានសេពគប់ជាមួយគាត់هذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته